គ្រប់ហើយ គ្រប់ហើយ បាទ ចាគ្រប់ហើយមានបន្លែអីពងឯងមានគ្រប់មុខ រីផ្អែមឆ្ងាញ់ណាអូនណាមក cherry cherry ផ្ទះខ្ញុំដើមច្រើនណាស់ចានេះបន្លែមានគ្រប់បន្លែទាំងអស់មានបន្លែស្អីខ្លះមានដើមចាឯងនេះលក់បន្លែហ៎លក់មិនមកកតោងហ្នឹង យកអីយកអីគេវាខុសគ្នា អានេះអាកតោងចេញចឹង ប្រហែលរៀល 5ដុល្លារអានេះ3 5រៀលអានេះ8 8អាស្លឹកបាំងនេះ 5រៀល5រៀលមាន 5រៀល ចាស្នោ8 8អូអាស៊ីចុះបានអញ្ចឹងមកពីខាងណា នេះយកវិការគេមក យកមកពីចការពី ប្រេស្នោ Fresno ប្រេស្នោក៏មានមកស្នោក៏មាន Modesto មានដែរ ចាគេតាមខ្មែរ យើងលើកគេមកលក់មក ទៅ ចឹងទៅ ការគេចា តែយើងលើកគេមកលក់មក ចាយើងយកការយើងមិនតាមការគេទៅกับតារងយើងទៅយើងនៅលើ យើងនៅនេះចានំគ្រក់ចាសុំនំគ្រក់មកត បាទហើយហើយ អរគុណច្រើនបង OK អូន ចា តែអាប់លុយឲ្យ ដាក់ to go ខ្ញុំហ៎ដាក់បានចាដាក់បាន to go អូយមានរបស់5ទៀត អត់ចង់បានសាច់សាច់គោចង្កា ខ្ញុំទិញមិញ ប៉ាគោមានសាច់គោ ខ្ញុំទិញមិញហ្នឹងឯងខ្ញុំអត់បានល្ហុង ចាខ្ញុំស្អែកយកមកបងវាបោពេក ខ្ញុំចង់បានម៉ាំល្ហុងខ្ញុំ នំគ្រក់ នំគ្រួចលក់ទឹកត្រីនំគ្រួ នំគ្រក់ជ្រលក់ទឹកត្រីនេះនំអន្សមអាំងអន្សមអាំងចេកអាំងអានេះគេហៅនំអី នំកប៉ាំង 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 នំកំប៉ុង ចេកចៀនដលងចៀន អានេះស្អីគេ ផ្លាំ អូមានឡាខុកគីគេទៀតនេះល្អមែនតើនេះខុកគីនេះ Macaroon, homemade, homemade ហើយមានអានេះគេហៅអីគេ macaroon and brownie. អានេះសាច់ក្រកថ្វាកោឬសាច់ក្រក Paco. Paco ខ្មែរ ថ្វាកោខ្មែរ អូទៅយកឡានមកដាក់នេះមកហើយបោកខេក ហើយមកគ្រឿងខ្លែម ពោះកអូនពោះកពោះកសាច់អាំងមានมันបោកហើយមានมันបោក style Cambodia យើងដាក់គ្រឿងខ្មែរ ចាអានេះមានស្អីគេមានតាំងពីអូគេដំណាំលក់នេះពោះកោ នំហើយនំ នំអីគេ នំគមនំបាត់នំសំចេក នំគមនំបាត់នំសំចេក OK បន្លែមានបន្លែអានេះមានអូតកកឈូស សៅ តកក វ៉ែ ឈូស តកក់ជូបង នេះនំអីគេនំខាងមួនមានគេលក់កៅអៅនៅខាងក្រោយ មាន music ហ្នឹងកំពុងតែឯងចាប់ដើមគេលក់បន្លែបន្លែមានគ្រប់មុខ You okay? Hey, you don't have to park here. សាច់គោអាំងបងស្រីលក់សាច់គោអាំង គោអឹង សាច់គោអាំងអូបុកល្ហុង Can I get five more, honey? លក់គ្រប់សពហើយបង ហេ ហើយបងស្រី និយាយរបស់យកនោះ Hey. គេណាមកមុននឹងទៀតហ៎គេណាទៅចេញមកមុនទៀតហ្នឹងទេតែគេញ៉ាំទុកញ៉ាំញ៉ៃទៅទៅខ្ញុំនៅទីដែរ ហើយ។ Job celebrate ពេលអស់កម្លាំងអស់កម្លាំងតែតែមិនច្រើនទេ រោងនឹងឲ្យស្អាតរោងនឹងឲ្យស្អាតចឹងណាគាត់ថាអាអំពៅហ្នឹងអាដងមកផ្នែកផ្នែកហ្នឹងបុគ្គលិកអីខកខកវាទៅហើយបើអាណារៀននេះអីកាត់ចោលដើម្បីឲ្យវាលាស់ថ្មីទៀតណា អូកាត់ចោលបងណា កុំកាត់ចោលឲ្យមើលតាមសុខគាត់ណាគាត់ថាបុគ្គលិកអីកាត់អស់លោកគាត់ប្រាប់គាត់ថា Okay យើងទៅឡងតាតែទៅបាក់មិនព្រោះយើងចូលទៅណាហើយតែថាតាំងសពបំ លោកគាត់ក្តៅឲ្យថ្ងៃ បងខ្ញុំ បុគ្គលិកក៏ប៉ះពាល់ចឹងនេះ លោកករយខ្ញុំទៅទៅទៅលេង ប្រពន្ធអត់ប្រពន្ធឡាយឈើខាងលក់ខាងដូ ទៅទៅលេងលេងជួយមិនបានយកទេខ្ញុំមកទៅខ្ញុំមកដាក់ណាខ្ញុំដាក់ទៅទៅ លោកខ្ញុំក៏ចង់មកខ្ញុំថាបើបុគ្គលិកដាក់ខ្ញុំអាចក្តៅគាត់បានខ្ញុំដាក់យកមិនដាក់ទៅទៀតទៅ ក៏ផ្លោតដែរក៏ផ្លោតដែរប៉ុន្តែ គាត់នៅមកដាច់ទៅណាអត់ចាក់តន់ហ្នឹងវិញ ខ្ញុំយក មកខ្ញុំខ្លាំងណាស់ចាំមុនគេ 5ដុល្លារ មួយផ្លោដា មកនេះប្រងមួយបាទទេបាទខ្ញុំប្រាប់ទៅទៅដៃចុកគេនៅវិញគេដាក់នេះយន្តដេកវិញគេដាក់នេះនេះទៅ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 ដាក់នេះ ថាតកាត់អានោះឲ្យប្រាក់ខាងនោះធំធំគាត់អានោះលងញឹកនេះមកដកប្រោយលដកហើយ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 ទៅពីរកឲ្យទៅហើយ